សួស្តីអ្នកទាំងអស់គ្នាមានរំលឹកពីមេរៀនខ្លះនៅពីមេរៀនមុនមុនថ្ងៃនេះខ្ញុំមានមេរៀនថ្មីទៀតហើយមកបង្ហាញដល់យើងទាំងអស់គ្នាវគ្គមុនយើងសិក្សារួចហើយពីការបុកលេខចំនួនលេខ2ចំនួនលេខ3ខ្ទង់និង2ខ្ទង់តែពេលនេះយើងមកសិក្សាទាំងអស់គ្នាអំពីការឯកេការបូកចំនួនលេខមានលេខ3ខ្ទង់និង3ខ្ទង់ដោយគ្មានត្រាត្រាទុកអញ្ចឹងថ្ងៃនេះយើងសិក្សាពីប្រមាណវិធីនេះទាំងអស់គ្នាយើងមានប៉ុន្មានចំណុចកគឺមាន100សំទុះលេខ2លេខ4បូកនឹងប៉ុន្មានបូកនឹងលេខ1លេខ3លេខ2ចាំយើងបោកមកបោកពីលើចុះមកមកក្រោមចាំ4បោកនឹង2ស្មើមិន4បោកនឹង2ស្មើនឹង6បន្តមកទៀតយើងមើលមកខ្ទង់ទៀតខ្ទង់នេះយើងបោកវាហើយហើយយើងក៏មើលវាបន្តមកយើងមើលខ្ទង់មកខាងមុខទៀត2បោកនឹង3ស្មើមិនស្មើ5ចឹងខ្ទង់នេះគឺយើងរួចទៀតហើយខ្ទង់គេហៅខ្ទង់អីនេះគេហៅខ្ទង់រាយនេះគេហៅខ្ទង់ខ្ទង់រាយ10អញ្ចឹងវាគឺជាខ្ទង់ខ្ទង់10អញ្ចឹងនេះគឺជាអីយើងរាប់មកថារាយ10 100អញ្ចឹងខ្ទង់នេះគេហៅថាខ្ទង់100អញ្ចឹងយើងបូកនៅលំហាត់ខ្ទង់100ម្ដងអញ្ចឹង1បូកនឹង1ស្មើប៉ុន្មានស្មើ2អញ្ចឹងចម្លើយចំណុចកលរបស់យើងគឺស្មើនឹង250 56ចឹងស្មើមក256បន្ទាប់ទៅទៀតយើងមើលមកលំហាត់ខលំហាត់ខរបស់យើងមានប៉ុន្មាន6 2 7បូកនឹងប៉ុន្មានបូកនឹង2 4លេខ1ចាំតុងរាយដាក់ក្រោមតុងរាយតុងរាយដាក់ក្រោមតុងរាយតុង10ដាក់ក្រោមតុង10តុងរាយដាក់ក្រោមតុងរាយតោះមកយើងបូកមក7បូកនឹង1ស្មើប៉ុន្មាន7បូកនឹង1ស្មើនឹង8តោះមកទៀតយើងមើលមក2បូកនឹង4ស្មើប៉ុន្មានយើងត្រូវគិតថាយើងមាន4បើគេយើងមាន4បើគេឲ្យយើងបូកថែម2ទៀតយើងមានប៉ុន្មានឬក៏អាចនិយាយថាយើងមាន2គេឲ្យយើងបូកថែម4ទៀតទាំងអស់យើងមានប៉ុន្មានគឺមាន6អញ្ចឹង2បូកនឹង4ស្មើនឹង6បន្ទាប់មកទៀតយើងមើលមកខ្ទង់ទៀតយើងមាន6ហើយគេឲ្យបូកថែម2ទៀតតើយើងស្មើប៉ុន្មានយើងមាន6បូកថែម2គឺស្មើ8អញ្ចឹងគេនិយាយថា6បូកនឹង2ស្មើនឹង8អញ្ចឹងចម្លើយរបស់យើង868អញ្ចឹងលំហាត់ខរបស់យើងស្មើនឹងប៉ុន្មាន868បន្តមកទៀតយើងមើលមកចំណុចកឆ្ងល់ថាចំណុចកចម្លើយឃើញប៉ុន្មានបើវាសិតតែ0អញ្ចឹងឥឡូវយើងធ្វើទាំងអស់គ្នាចំណុចក4លេខ0លេខ0គេហៅថា4400បន្តមកទៀតយើងបូកមក200គេហៅថាចំនួន2 200អញ្ចឹងយើងបូកមក0បូក0
យើងត្រូវចាំថាចំនួនលេខបូកប្រមាណវិធីបូក0បូក0គឺស្មើនឹង0ទៅមកទៀត0បូកនឹង0ស្មើនឹង0បាទទៅមកទៀតយើងមើល4បូកនឹង2ស្មើម៉ានគឺស្មើ6អញ្ចឹងចម្លើយខ្ទង់តរបស់យើងគឺ600អូខេអញ្ចឹងបន្តពីនេះយើងអាចសិក្សានៅវគ្គក្រោយទៀតអំពីមេរៀនបន្តរហូតដល់មេរៀនយើងចប់តែពីនេះមិនទាន់ចប់ទេគឺនៅច្រើនមេរៀនទៀតដែលចង់បង្ហាញដល់បងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងខំសិក្សាស្វែងយល់អំពីលំហាត់ដែលខ្ញុំបានបង្ហាញទៅថ្ងៃនេះខ្ញុំសូមសម្រាប់បន្តិចសិនចាំជួបគ្នានៅក្នុងវគ្គក្រោយបាយបាយ